ស្អាតទេបងប្អូនអរគ្នាបាទអានេះគឺជាឡានដែលលក់ដាច់ប្រចាំការ៉ាហើយបងប្អូនអរគ្នាបាទអានេះគឺជាប្រភេទ Kia EV5 Wave Version តែថ្ងៃនេះអត់មកលក់ឡានហ្នឹងទេអាសាឡានហ្នឹងមានម្ចាស់ហើយបងប្អូនអរគ្នាបាទប៉ុន្តែបងប្អូនមើលពណ៌គឺស្អាតមែនតើបាទពណ៌នេះគេហៅថាសាទីនណាបងប្អូនអរគ្នាពណ៌សាទីនហើយជាស្ដែងឡាននេះគឺពណ៌ប្រផេះគាត់បិទសាទីននេះគឺស្អាតមែនតើបងប្អូន Wave Version ភ្លើងមកជួបងប្អូនមើលតើមានភ្លើងមកជួបហ្នឹងអាហ្នឹងឯង Wave ហើយសម្រាប់ឡាននេះដែរគឺ Option Add គេហៅថា Comfort Package បាទមានដៃស៊ីអូតូមានអឹមមានឡាយហើយកាមេរ៉ាដោយសារពេលយប់អញ្ចឹងយើងអាចបង្ហាញខាងក្នុងបានច្បាស់បាទអានេះអឹមមានឡាយបាទអឹមមានឡាយហើយចង់បង្ហាញបងប្អូនអំពីការបិទស្កុតបាទតម្លៃតែ300ជាងទេបងប្អូនអរគ្នាបាទហើយសម្រាប់ពេលនេះបើសិនជាបងប្អូនមានឡានថ្មីរកកន្លែងបិទស្កុតបងប្អូនអាចទៅមកខាងខ្ញុំបានហើយរបបបិទស្កុតនេះមិនមែនខ្ញុំដេកនឹកឃើញមួយថ្ងៃហើយថ្ងៃហ្នឹងមកបិទស្កុតធ្វើវីដេអូប្រម៉ូទទេបងប្អូនអរគ្នាជាក់ស្ដែងឡានយើងចូលច្រើនបាទអានេះបិទហើយអានោះក៏បិទហើយអានេះបិទហើយអានេះបិទហើយបាទអញ្ចឹងមួយថ្ងៃនេះគឺ4គ្រឿងបាទអញ្ចឹងបើសិនជាយើងជួលជាងក្រៅបាទមួយគ្រឿងសម្រាប់កញ្ចប់ដែលយើងហ្វ្រីឲ្យភ្ញៀវគឺចន្លោះពី400ទៅពី500ទៅ600ដុល្លារអញ្ចឹងមួយខែ10គ្រឿង5000ដុល្លារជាង20គ្រឿងចូល10000ដុល្លារជាងបាទអញ្ចឹងយើងកំងឡានពីចិនយើងកំងស្កុតខ្លួនឯងហើយយើងមានជាងដែលមានទឹកដៃច្បាស់លាស់បាទខាងនោះបាទជាងបបពិសោធន៍10ឆ្នាំបងប្អូនបាទអត់និយាយលេងសើចទេគឺ10ឆ្នាំហើយគាត់កំពុងធ្វើការបិទបាទដុតដៃដុតជើងមែនតើហើយបងប្អូនមើលទឹកដៃរបស់គាត់បាទបងប្អូនមើលទឹកដៃរបស់គាត់ពណ៌សាទីនណាបងប្អូនបាទអត់មានឃើញស្នាមតាហើបអត់មានអីទេហើយសម្រាប់ស្កុតគឺយើងធានាជូនបងប្អូន3ឆ្នាំហើយសម្រាប់តម្លៃបងប្អូនអ្នកគ្នាបាទតា300ដុល្លារជាងទេបាទ300ដុល្លារជាងទេធានាឲ្យបងប្អូន3ឆ្នាំមិនថាសាទីនមិនថាពណ៌អីទេគឺបងប្អូនអាចធ្វើការបបិតបានបាទបងប្អូនមើលមកជុំមួយខ្ញុំបាទស្អាតហើយខាងនេះបាទអានេះបាត់រលងហើយជាក់ស្ដែងឡាននេះគឺភ្ញៀវទិញអស់ហើយបាទអត់មានឡានលក់ទេអានេះគឺគង់តែបាត់បាទគង់តែបាត់ហើយឡាននេះភ្ញៀវនៅប៉ោយប៉ែតបាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការបាត់ស្កុតបាទចង់បានតម្លៃល្អហើយជាងដែលមានជំនាញច្បាស់លាស់បាទបងប្អូនអាចធ្វើការតាក់ទងមកបានបាទហើយបើសិនជាបងប្អូនចង់បានឡានដែលនាំចូលមកពីចិនបាទមិនថាប្រភេទ Kia ប្រភេទ Tesla ប្រភេទ Toyota អីទេគឺបងប្អូនអាចធ្វើការកម្មង់បានបាទលក់ទាំងឡានហើយលក់ទាំងស្កុតទៀតបាទលុយមូល